ជាតិហ្មងណាតែមួយខែម្ដងមួយខែម្ដងមួយខែជួបជាម្ដង លោកមុនអសិលថ្ងៃវាវិញឆ្នាំសង់កប់អតិជាក្រាញ់ហ្នឹងដឹងទៅរកជាងឯណា អូអូមកឲ្យមកកន្លែងខ្ញុំ ហើយលោកហ៊ានមកដល់ពេលម៉ាក់យាយកម្មកត្រាយមកហ៊ានឲ្យកាត់ខ្លាចហើយ មកយាយ មិនលងសោះ មកដណ្ដង ខ្លាចមើលមិនឃើញឈាម អត់ទេអើយអ៊ំអាចមកកន្លែងខ្ញុំបានអត់អីទេឲ្យតែលបងក៏ ចិត្ត ហ៊ាន អត់បើកទ្វារហើយគាត់លោកហើយលោកគេគិតថា ជាតិតែបងប្អូន កប់លង្ហើមណិតផងឈឺ អូយមកកន្លែងខ្ញុំមកចូលចិត្តទាំងហ្នឹងលោកប្រសក់អីគាត់ឈឺអីនៅប្រកាន់អីទៀត កាន់អីបានបនយើងជឿ ចាគេមិនឲ្យប៉ះលោកឯអ៊ំ ប៉ះមិនចុះបើលោកឈឺអូនគេចាក់ថ្នាំមកខាងស្រីស្រីដាក់សរោទៅ ម៉ែ ចុះបង្កប់អញ្ចឹងអូនឯងលោកឈឺបានបនយើងហ៎ ចាអ៊ំម៉ែអត់ប្រាប់លោកឲ្យមួយនេះហ្នឹងមុនមួយនេះ លោកម្យៈនេះលោកធ្វើការចិត្តធ្វើបនមកប្រឹងប្រែងដីអីចូលដល់កប់លង្ហើមអស់ តែម៉ែទៅទុកយ៉ាប់ចេញផ្ទុះ អស់ហើយអ៊ំបង្ហើបឲ្យទៅចេញស្ទូសហការទៅកប់មកបង អូបើចេញផ្ទុះលេងទៅអីហ៎ គាត់អន់ឈឺណា ចាវានន់ណែនដដែល ហ្នឹងហើយហើយអ៊ំអាចកាត់បានអ៊ំមានត្រៃហ្នឹងដែរតា ចា គាត់ដល់ពេលកាត់កិច្ចបដ ாய் ឃើញម៉ាក់យាយគាត់កាត់សាច់ ពងឈឺស្រាប់ហ៎ ដូចមិនទុកចិត្តសួរយាយមើលឃើញអត់ថាឃើញចៅឃើញពូបែបហ្នឹងតាប៉ះស្រែកប៉ះស្រែក អត់ទេពងឈឺចឹងហើយអ៊ំមកឈឺឲ្យទៅវាទៅអត់សូវបានទេជាតិទេឃើញហាមហាមសូត្រស្ទល់អីខ្ញុំជាតិហ្នឹង ខែដោះបានច្រើនដែរ អត់ទេមកវគ្គនេះអត់សូវធំដូចវគ្គមុនទេវគ្គមុនមកចេញធំផ្ដុលដងផ្ដុលវគ្គនេះវាដត់តាន់ជីតិននេះបងប្អូន វគ្គនឹងហាក់ឡើងធំការអីលើកមុនដកមកឡើង ចឹងមកស្អាតបាត់ហើយហឹមធូរទៀតជីក្រាញយកតាមជីក្រាញជ្រៅរះអី តាមនឹងឡើងបែបឆ្នាំដល់ឆ្នាំឆ្នាំក៏ឈឺពេក វាដកចាចាំណាមិនមែនកាត់កាជាក្រាញទាំងអស់ឈឺទាំងអស់ទេសំខាន់តាមជើងភ្ញៀវជើងភ្ញៀវជ្រៅខ្លាំងរះអីអាហ្នឹងតាមហ្នឹងហើយកប់ខ្លាំងកប់តិចកប់ច្រើន។